ជំរាបសួរពុកម៉ែបងប្អូនឥឡូវចិត្តចូលឆ្នាំចិនហើយមិនថាតើនៅស្រុកខ្មែរទេសូម្បីតើនៅអូស្ត្រាលីនេះក៏មានទស្សនភាពបែបនេះដែរគឺថាគាត់តាំងលម្អគ្រឿងចូលឆ្នាំចិនណាដូចជាស្ករគ្រាប់តៃលាវហើយភ្ជួររូបនេះរូបនោះយកហងសុយអីចឹងណាពុកម៉ែបងប្អូនហើយតៃលាវនៅទីនេះគឺតម្លៃថ្លៃថ្លៃណាស់នេះខ្ញុំថត ពីផឹកមិនជូនពុកម៉ែបងប្អូនមើលដែលសារខ្ញុំទៅសារហើយធីរីបានមកដល់អូស្ត្រាលីវិញហើយនៅម្សិលមិញនេះហើយតៃលាវគាត់គឺមកគីឡូ26.96ចុចពុកម៉ែបងប្អូនពួកឯងថ្លៃដែរហើយធូផ្កានេះ20 ម្ផើង20ចឹងគឺ50ដុល្លារណាពុកម៉ែបងប្អូនគឺថ្លៃម្ទេសហ្នឹងគឺ20ដុល្លារ និយាយទៅពេលចូលឆ្នាំចិននៅទីនេះហ្នឹងពុកម៉ែបងប្អូនកាន់100ដុល្លារអូស្ត្រាលីទៅទិញផ្កាគឺអត់ឃើញផ្កាអីទេគឺថាផ្កាថ្លៃមែនទែនណាពុកម៉ែបងប្អូនទិញអត់ឃើញផ្កាទេហើយឥឡូវធីរីថតបង្ហាញជូនពុកម៉ែបងប្អូនមើលពីផ្លែឈើរៀបចូលឆ្នាំចិនគាត់ថាមានផ្លែឈើអីគេខ្លះអញ្ចឹងហើយសៅម៉ៅនេះគឺថ្លៃខ្លាំង និយាយទៅស្អីក៏ថ្លៃដែរពុកម៉ែបងប្អូនសាវម៉ៅឡើង29ដុល្លារចំណែកផ្លែគូលែននេះគឺ30វាទៅតាមតម្លៃផ្លែគូលែនណាកន្លែងខ្លះគឺផ្លែខ្លះមានកន្លែងខ្លះហើយផ្លែខ្លះវាឡើងដល់36 39ណាពួកឯងខ្វះតែមួយទៀតហ្នឹងហើយផ្លែឆេរីនេះក៏ថ្លៃដែរឡើង36ដូចគ្នា ប៉ុន្តែផ្លែរបស់គាត់ល្អធំធំតែម្ដងនិយាយទៅ11,000មីជើងធីរីហើយនេះគឺស្វាយស្វាយហ្នឹងមកគីឡូ3ដុល្លារដោយផ្លែគាត់ដាក់អញ្ចឹងហើយរសជាតិដូចស្វាយខូរដៅយើងអញ្ចឹងពុកម៉ែបងប្អូនគឺថាឆ្ងាញ់ហើយនេះកលែនដែរពុកម៉ែបងប្អូនផ្លែគូលែនដែរហើយសម្រាប់តម្លៃវិញឃើញហើយអ្នកសាច់ធើធើឡើងសែ 66ល្អពុកម៉ែបងប្អូនហើយអានឹងវាមានគ្រាប់ពុកម៉ែបងប្អូនប៉ុន្តែមកមុខនេះតិចទៀតគឺអានេះក៏46ដុល្លារដូចគ្នាប៉ុន្តែទូយឯផ្លែវាទូយឯប៉ុន្តែហៅថាជូហុតវាជូហុតដូចមានជូហុតយើងអញ្ចឹងណាគឺតម្លៃដូចគ្នាអ្មេងហ្នឹងធំជាងមេជើងធេរីទៀតហើយឥឡូវយើងមកមើល ตะเปียงใบจูตะเปียงใบจูก็ทลายได้35 46 ដុល្លារបើធម្មតាទូទៅធម្មតាអីថា6-7ដុល្លារបើធម្មតាទូទៅធម្មតាអីថា6-7ហៀអីហ្នឹងធម្មតាទូទៅប៉ុន្តែដល់ពេលចិត្តចូលឆ្នាំអញ្ចឹងគឺ និយាយទៅស្អីក៏ឡើងថ្លៃដែរផ្លែឈើគឺផ្លែឈើជាមួយផ្កាជាមួយអីហ្នឹងគឺឡើងថ្លៃអញ្ចឹងណាហើយមកថ្លៃថ្លៃអញ្ចឹងហ្មងហើយសម្រាប់ខ្ទឹមសនេះវិញមកគីឡូឡើង26ដុល្លារហើយអត់ល្អទៀតពុកម៉ែបងប្អូនព្រោះអីធីរីមកអស់ខ្ទឹមប្រអស់26ហើយដុះផ្សិតទៀតណាប៉ុន្តែអត់ទិញទេអា26ហើយដុះផ្សិតអញ្ចឹងធម្មតាបើខែថោកវិញថា 5-6 ហៀឯហ្នឹងហើយឥឡូវមកថ្លៃថ្លៃខ្លាំងហ្មងសំបីតែដល់ពាំងនេះដល់កហើយឥឡូវដល់ពេលវេលាដែលធីរីជម្រាបលាពុកម៉ែបងប្អូនហើយចាំជួបគ្នាទៀតនៅវីដេអូវគ្គក្រោយណាពុកម៉ែបងប្អូនជម្រាបលាអរគុណច្រើន